លោក Gordon Tang អនុប្រធានក្រុមប្រឹក្សាអូឡ িম্প ិកអាស៊ីនិងជាប្រធានសមាគមកីឡាយុទ្ធគុណរបស់អាស៊ីអាដាមថោងខុនទេសរដ្ឋមន្ត្រីប្រធានគណៈកម្មាធិការជាតិអូឡ িম্প ិកកម្ពុជាគណៈអធិបតីភ្ញៀវកិត្តិយសប្រតិភូកីឡាអតពលឹកជាតិអន្តរជាតិនិងអង្គពិធីតបូលជាទីស្រឡាញ់រាប់អាន First I'd like to welcome all the participants to AMMA from all the 15 countries and regions and all the referee here Hope you enjoy Cambodia as well as the competition and good luck to all ថ្ងៃនេះខ្ញុំមានសេចក្តីរីករាយដោយបានចូលរួមក្នុងពិធីបើកប្រកួតយុទ្ធគុណចម្រុះជម្រើសជើងឯកអាស៊ីលើកទី2នេះពេលនេះក្នុងនាមរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាខ្ញុំសូមស្វាគមន៍យ៉ាងកក់ក្តៅចំពោះប្រតិភូកីឡាយុទ្ធគុណចម្រុះទាំង18ប្រទេសតំបន់ដែលបានចូលរួមនៅក្នុងទីនេះហើយក៏សូមអរគុណដល់គណៈប្រតិភូតំណាងចលនាអូឡ িম্প ិកសមាគមយុទ្ធគុណចម្រុះអាស៊ីដែលបានផ្តល់ទំនុកទុកចិត្តដល់កម្ពុជាក្នុងការរៀបចំការប្រកួតជម្រើសជើងឯកកីឡាយុទ្ធគុណជម្រើសអាស៊ីលើកទី2នេះខ្ញុំសូមយកឱកាសនេះរំលឹកឡើងវិញថាកម្ពុជាតែងតែបានទើបតែបានរៀបចំកីឡាប្រកួត SEA Games លើកទី32និង ASEAN Para Games លើកទី12ឆ្នាំ2023ដោយទទួលបានជោគជ័យដ៏ត្រចះត្រចង់វិស័យកីឡាមានការរីកចម្រើនគួរឲ្យកត់សម្គាល់ដែលបានដើរតួនាទីសំខាន់ទាំងនៅកម្ពុជានិងលើពិភពលោកដោយកីឡាទទួលបានការចាប់អារម្មណ៍និងគាំទ្រកាន់តែច្រើនពីសំណាក់មហាជនគ្រប់ស្រទាប់វណ្ណៈដោយមិនគិតពីពណ៌សម្បុរឬនិន្នាការនយោបាយឡើយក្នុងន័យនេះព្រឹត្តិការណ៍កីឡាមិនមែនគ្រាន់តែជាការប្រកួតមួយប៉ុណ្ណោះទេប៉ុន្តែជាងនេះព្រឹត្តិការណ៍ប្រកួតកីឡាគឺជាឱកាសសម្រាប់ផ្សព្វផ្សាយទេសចរណ៍វប្បធម៌សង្គមសេដ្ឋកិច្ចនិងកេរ្តិ៍ឈ្មោះប្រទេសជាតិក៏ដូចជាការរួមចំណែកដល់ការពង្រឹងចំណងសាមគ្គីភាពមិត្តភាពរវាងប្រតិភូកីឡានៃប្រទេសដែលបានចូលរួមក្រោមដំបូលនៃសុខសន្តិភាពស្ថិរភាពនយោបាយនិងកម្ដៅសេដ្ឋកិច្ចរាជរដ្ឋាភិបាលកម្ពុជាក៏បានយកចិត្តទុកដាក់ខ្ពស់លើការអភិវឌ្ឍវិស័យកីឡាដើម្បីបង្កលក្ខណៈល្អប្រសើរសម្រាប់បងប្អូនប្រជាជនទូទៅក្នុងការលេងកំសាន្តនិងពង្រឹងសមត្ថភាពកីឡាករកីឡាការិនីឲ្យកាន់តែខ្លាំងពូកែក្នុងការប្រកួតដណ្ដើមយកជ័យជំនះនៅព្រឹត្តិការណ៍កីឡាធំធំការប្រកួតយុទ្ធគុណចម្រុះ Mixed Martial Art MMA ដែលបានបើកទ្វារចំហសម្រាប់អ្នកហាត់គុណថ្មីឬកីឡាប្រយុទ្ធគ្រប់ប្រភេទគ្រប់ទម្រង់អាចចូលរួមប្រកួតបាននេះហើយកន្លងមកយើងឃើញថាមានកីឡាប្រកបយុទ្ធកីឡាករប្រយុទ្ធជាច្រើនមានកីឡាករជួយជិតស៊ូជូដូរ៉េសលីងបូកស៊ីងគីកបូកស៊ីងការ៉ាតេតៃក្វាន់ដូឡាចំពោះកម្ពុជាយើងក៏ធ្លាប់មានឱកាសចូលរួមប្រកួតយុទ្ធគុណចម្រុះអន្តរជាតិជាច្រើនលើកក្នុងនាមជាកីឡាករយុទ្ធគុណខ្មែរកីឡាករគុនល្បុក្កតោកីឡាករចំបាប់កីឡាករការ៉ាតេនិងកីឡាករយូដូជាដើមបន្ថែមលើនេះកម្ពុជានៅមានយុទ្ធគុណខ្មែរបុរាណសម្បូរបែបច្រើនប្រភេទច្រើនទម្រង់នឹងច្រើនមេគុណហើយខ្ញុំបានផ្ដើមនឹងផ្ដល់ជាគោលការណ៍ឲ្យការរៀបចំព្រឹត្តិការណ៍ប្រកួតកីឡាយុទ្ធគុណចម្រុះខ្មែរបុរាណក្នុងខែតុលាជារៀងរាល់ឆ្នាំចាប់ពីឆ្នាំ2024នេះតទៅដើម្បីបើកចំហទូលំទូលាយដល់អ្នកហាត់គុណខ្មែរបុរាណគ្រប់ប្រភេទគ្រប់ទម្រង់
គ្រប់ក្បាច់កូនគ្រប់ទិសទីអាចចូលរួមប្រកួតទាំងមហាជនទាំងមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទពលគឺសញ្ជាតិខ្មែររបស់ប្រទេសអាចចូលរួមប្រកួតយុទ្ធគុណចម្រុះខ្មែរបុរាណបានទាំងអស់គ្នាក្នុងនោះខ្ញុំក៏បានណែនាំឲ្យរៀបចំបង្កើតក្រុមជំនុំជម្រះចងក្រងស្រាវជ្រាវយុទ្ធគុណខ្មែរបុរាណអញ្ចឹងសូមឆ្លៀតឱកាសនេះធ្វើការអំពាវនាវដល់កីឡាករយើងនៅទីនេះដល់យុវជនបងប្អូនដែលចូលរួមទស្សនាអ្នកដែលចេះក្បាច់គុណបុរាណខ្មែរទាំងប្រជាពលរដ្ឋយើងដែលទស្សនាតាមកញ្ចក់ទូរទស្សន៍គឺនៅខែ10ឆ្នាំ2024នេះនឹងចាប់ផ្ដើមរាល់ឆ្នាំពីឆ្នាំ2024នេះរាល់ខែ10យើងនឹងមានរៀបចំកាហៅស្តៀង AMMA ដែរប៉ុន្តែរបស់ខ្មែរគឺប្រកួតតែក្បាច់គុណខ្មែរបុរាណខ្មែរគ្រប់ទម្រង់ទាំងអស់ល្បុក្កតោយុទ្ធគុណខំគណៈខ្លាក្រាបសង្ហើយពេនគុណដបងដាក់ពាក្យចូលប្រកួតទាំងអស់យុទ្ធគុណខេមរៈភូមិន្ទសូមចូលរួមប្រកួតឲ្យបានច្រើនកុះកករហើយបងប្អូនបរទេសក៏ស្វាគមន៍ប៉ុន្តែត្រូវចេះក្បាច់គុណខ្មែរអញ្ចឹងបើសិនជាចង់ចូលប្រកួតពីនេះសល់3ខែអាចរៀនក្បាច់គុណខ្មែរមួយចូលប្រកួតបានតទៀតព្រោះការរៀបចំប្រកួតក្បាច់គុណចម្រុះយើងកន្លងទៅមានបណ្ដាលពីគុណខ្មែរតគុណខ្មែរទៅយើងមានល្បុក្កតោល្បុក្កតោតែឥឡូវយើងរៀបស្តៀង AMMA តែយកក្បាច់គុណចម្រុះរបស់យើងដើម្បីអីដើម្បីជាឱកាសឲ្យក្បាច់គុណរបស់យើងអ្នកដែលចេះក្បាច់គុណគ្រប់ទម្រង់ទាំងអស់មានឱកាសមកសម្ដែងមកប្រកួតក្នុងពេលតែមួយឲ្យបង្ហាញឲ្យបង្ហាញកូនខ្មែរនិងបង្ហាញអន្តរជាតិថាខ្មែរមានក្បាច់គុណច្រើនណាស់មិនមែនមានតែ2 3នោះទេតែមានច្រើនជាផ្ដល់ឱកាសដើម្បីស្រាវជ្រាវឡើងវិញបង្ហាញឡើងវិញនេះគឺជាឱកាសធំសម្រាប់កូនខ្មែរសូមស្វាគមន៍ទាំងអស់គ្នាអញ្ចឹងពីខែ10ទៅឆ្នាំនេះដូចថ្ងៃ20ខែ10អញ្ចឹងឆ្នាំក្រោយយើងនឹងព្យាយាមខែ10អញ្ចឹងត្រៀមមកហើយបាទកម្ដៅសាច់ដុំមហាយុបនេះមុននឹងបញ្ចប់ខ្ញុំសូមថ្លែងអំណរគុណចំពោះគណៈកម្មការជាតិអូឡាំពិកកម្ពុជាសហព័ន្ធកីឡាយុទ្ធគុណចម្រុះកម្ពុជាជាពិសេសអាយដាមទេសរមត្រីថៅខុនអាយដាមវ៉ៃចម្រើននិងក្រុមការងារគណៈកម្មការអូឡាំពិកអន្តរជាតិ IOC លោក Gordon Tang ក្រុមប្រឹក្សាអូឡាំពិក ASEAN OCA សមាគមយុទ្ធគុណចម្រុះ ASEANគណៈប្រតិភូកីឡាអតពលិកយុទ្ធគុណចម្រុះអាស៊ីមកពីបណ្ដាប្រទេសដែលចូលរួមថ្ងៃនេះមាន18ប្រទេសតំបន់សហដែលបានសហការរៀបចំព្រឹត្តិការណ៍នៅថ្ងៃនេះដែលបានរលូនហើយធ្វើឲ្យកម្ពុជាប្រព្រឹត្តទៅដោយអធិកធមជាទីបញ្ចប់ខ្ញុំសូមជូនពរឲ្យការប្រកួតយុទ្ធគុណចម្រុះជើងឯកអាស៊ីលើកទី2 AMMA Championship Second នឹងប្រព្រឹត្តទៅបានជោគជ័យនិងសូមជូនពរអាដាមលោកជំទាវលោកលោកស្រីភឿកិត្តិយសជាតិអន្តរជាតិប្រតិភូកៃឡាអតពលិតគ្រប់គ្រងគណៈគ្រប់គ្រងប្រកួតទាំងអស់ឲ្យទទួលបានសេចក្តីសុខជោគជ័យគ្រប់ភារកិច្ចខ្ញុំសូមប្រកាសបើកនៅការប្រកួតយុទ្ធគុណចម្រុះជ្រើសរើសជើងឯកអាស៊ីលើកទី2ឆ្នាំ2024ចាប់ពីពេលនេះតទៅសូមអរគុណអគ្គនាយកការនេះក៏សូមផ្ដល់ជូនគណៈកម្មការរៀបចំ20លានហើយនឹងគ្រូពេទ្យប្រចាំថវិកាបៃលានរៀនផងដែរសូមអរគុណ